បាទបងប្អូនអានេះសាកសំឡេង Flip MBA សេរីថ្មីបងប្អូនណាពួកនេះ model PM 4ហើយនឹង CR 9 sound standard បាទបាទអញ្ចឹងអា MBA សេរីថ្មីនេះវាស្អាតបងប្អូនណាមានភ្លើងលោតមកស្អាតបាទហើយកម្លាំងវាមិនធំទេបាទ800វ៉ាត់ទេត្រង់ស្ទើវា20គ្រាប់កង់ដងវា8ដែរណាមុខលយបាទរៀងលយរៀងលយដូចប្រភេទអំភ្លីក្រោនដែរណាបាទអានេះយើងអូបាន4ទឹក2គូមកសបាយបាទសំឡេងវាលឺប្រុសល្អណា5ទឹកអីយើងបានមកគូត្រឹមវ៉ាត់ម៉មយើងវាយបានមកវាយជីបអីវាយមិនរួចទេហើយ CR9 នេះបងនេះវាយ5ទឹកបានមកគូក្របវាច្រើនអានេះក្របច្រើន32ក្របប៉ុន្តែវាខ្សោយដោយសារពួក CR នេះវាបោះចិនណាអានេះបោះចិន CR ណាអញ្ចឹងគុណភាពវាវាអត់ដូច MBA បោះថៃទេថៃល្អជាងបាទហើយក៏វាស្រាលជាងដែរស្រាលជាង MBA CR9 នេះស្រាលជាង MBA ណាបាទ MBA ធ្ងន់ជាងដុំភ្លើងវាធំជាងណាបាទហើយតម្លៃវាក៏ធូរថ្លៃជាងដែរបាទ200ជាងនេះបាទអានេះ200ជាង4ទឹក2គូអូមកសបាយ2គូ3គូវត្តតិចតួចអីណា CR9 អូបាននេះប្រេអេកូ MBA បាទ MBA សេរីថ្មីមាន Bluetooth ណាបាទឥឡូវយើងទៅមើលផ្នែកខាងក្រោយលើនឹង CR9 ណាលើត្រង់ MBA អញ្ចឹងកងហាលវា22ទេ MBA PM4 នេះកងហាលវា2ហើយ CR9 នេះក៏កងហាល2ដែរបាទបើពួក MBA សេរីថ្មី PM8 កងហាល4ត្រង់ Stir វា32គ្រាប់ណាខ្លាំងជាង CR9 បាទនេះខ្ញុំកំពុងអាសាសំឡេងវាហើយបាទខ្ញុំយក CR9 នេះអុក5ទឹកមកក្រតទេបាទបាទហើយអានេះខ្ញុំអូស4ទឹកមកគូខ្ញុំប្រើប្រេអេកូមកដើមចែកសំឡេងសັດនិងសងណាបាទអញ្ចឹងយើងចែកសាប់បាទនេះខ្ញុំអូសាប់នេះអូសលេងបាទបាទនេះខ្ញុំដាក់5ទឹក Eagle Sound បាទរុកត្រីបាទ